Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah dai thngai ni lan mau khoh mun ma thngai ដោយសារជាធម្មតាកម្មវិធីបើយើងថាយកថ្ងៃពុះប៉ុន្តែដោយសារថ្ងៃពុះលិនជាប់រវល់ហើយលោកអត់បានខ្ញុំឲ្យខកយ៉ាលិនសុំយកថ្ងៃពុធនេះតែម្ដងចា Alhamdulillah ថ្ងៃនេះលិនសុំរំលឹកខ្លួនដល់ក៏ដូចជាមេតបងប្អូនទាំងអស់អំពីប្រកាសតាវ័តនឹងអល់ឡោះហ៊ូសុបហានតាជាម្ចាស់មានន័យថាមេតទាំងអស់គ្នាក៏ដូចជារូបលិនថាយើងទាំងអស់គ្នាតែងតែមានកំហុសហើយកំហុសនឹងមានតូចមានធំប៉ុន្តែទោះបីជាយើងខុសឆ្គងយ៉ាងណាក៏ដោយសម្រាប់អល់ឡោះជាម្ចាស់គឺអល់ឡោះទុកច្រកឲ្យអ្នកដែលមានជំនឿហើយដឹងខុសនោះទៅវត្តសុំទោសពីអល់ឡោះកុំឲ្យតែទុកឱកាសឬក៏ទុកពេលវេលាដែលខ្លួនខុសនោះចេះតែពន្យាពេលរហូតដល់ពេលដែលអស់ឱកាសហើយមកសុំទោសពីអល់ឡោះឬក៏អត់មានពេលសុំទោសពីអល់ឡោះអានឹងបាបកម្មនឹងជាប់នឹងខ្លួនយើងរហូតហើយធ្វើម៉េចក៏ដោយកុំឲ្យបាបកម្មនេះជាប់នឹងខ្លួនយើងអញ្ចឹងអល់ឡោះទុកច្រកនេះគឺអល់ឡោះអត់ប្រកាន់ទេអ្នកដែលធ្វើខុសណាទោះបីខុសប៉ុន្មានក៏ដោយឥឡូវអ្វីដែលខុសធំជាងគេថាសេរីកនៅអល់ឡោះជាម្ចាស់អ្វីដែលខុសធំជាងគេគឺមរតកចេញពីសាសនាឥស្លាមទោះបីមានកំហុសប៉ុណ្្នឹងក៏ដោយគឺប្រញាប់វិលមកវិញមករកសាសនាឥស្លាមហើយសុំទោសពីអល់ឡោះវិញអានឹងបានយើងរួចខ្លួនចឹងតម្រាំនឹងការខុសតិចតួចដែលយើងតែងតែមានសម្រាប់នៅដុនយ៉ានេះជៀសមិនផុតទេចឹងទៀមទីឲ្យយើងតើវត្តជាប្រចាំចឹងខាងក្រោមនេះលោកនឹងលើកយកអំពីបន្ទូលរបស់អល់ឡោះដែលអល់ឡោះបញ្ជាក់ក្នុងកូរអានបង្ហាញអំពីការជំរុញឲ្យខ្ញុំបម្រើរបស់អល់ឡោះគ្រប់គ្រប់រូបគឺចេះសារភាពកំហុសសុំទោសពីអល់ឡោះហើយការសុំទោសពីអល់ឡោះអត់មានអីពិបាកទេមេតោដែលសម្បេះយ៉ាងហើយឬក៏ពុំមួយស្លាមបើយើងសម្បេះយ៉ាងហើយរៀងរាល់បកទួណាយើងសូត្រថាអេស្តាហ្វីរុលឡោះអេស្តាហ្វីរុលឡោះវ៉ាទូប៊ីឡៃឬក៏អល់ឡោះសុំអល់ឡោះមកអំពូលិនផងលិនខុសហើយនៅអ្វីដែលលិនបានធ្វើសុំអញ្ចឹងរហូតព្រោះនបីយើងមូហាម៉ាត់សឡាមលោកសុំច្រើនណាស់ក្នុងមួយថ្ងៃមួយថ្ងៃជាតម្រាំយើងដែលងាកខុសបើកភ្នែកឡើងខុសបើកភ្នែកឡើងខុសនេះខុសនោះតែតែមានហើយប៉ុន្តែឱកាសដែលយើងធ្វើយ៉ាងម៉េចកុំឲ្យអាទោសនេះនៅជាប់វាតាល់តែយើងនឹងគេហៅថាសុំទោសអល់ឡោះជាប្រចាំហើយកុំយកមូលហេតុនៃការសុំទោសនេះចេះតែទៅប្រព្រឹត្តអំពើម៉ាក់សៀតហើយយកលេសហ្នឹងតែចេះសុំទោសអាហ្នឹងអត់ល្អទេមានន័យថាអ្នកដែលខុសកុំឲ្យវិលទៅរកកំហុសនឹងវិញអញ្ចឹងមានន័យថាយើងខុសហើយយើងសុំទោសពីអល់ឡោះហើយអល់ឡោះមកអំពូនឲ្យហើយតែសុំអល់ឡោះមកអំពូនឲ្យហើយហើយយើងកុំវិលទៅវិញអាហ្នឹងយើងជ្រះស្អាតតែបើសិនជាថាអសុំក៏សុំអំពើអាក្រក់ក៏មិនបោះបង់អានឹងអត់ប្រសើរទេមូលហេតុអីក្រែងលោដល់ពេលដែលអំពើអាក្រក់នឹងកំពុងតែប្រព្រឹត្តអំពើអាក្រក់នឹងវាបែរទៅជាអស់ឱកាសសម្រាប់សុំពីអល់ឡោះជាម្ចាស់អានឹងគឺចាប់បដ ாய் ណាចាប់បដ ாய் ជាយើងមើលអល់ឡោះជាម្ចាស់បានជំរុញដល់បំរើរបស់ទ្រង់គ្រប់គ្រប់រូបមានតែខ្ញុំអល់ឡោះទាំងអស់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមيا ايها الذين امنوا توبوا الى الله توبه نصوحا មានន័យថាអោបណ្ដាអ្នកដែលមានជំនឿទាំងឡាយចូលពួកអ្នកតោបាត់សុំទោសពីអល់ឡោះនៅការតោបាត់នាស៊ូហា
ពាក្យថាតើបាត់នេះគឺយើងសារភាពកំហុសបង្ហាញនៅអ្វីដែលយើងខុសទៅចំពោះអល់ឡោះប៉ុន្តែអល់ឡោះដាក់ពាក្យមួយថាតើបាត់ណាស៊ូហាគឺជាតើបាត់ដែលកំវល់ទៅធ្វើអានឹងវិញមានន័យថាចប់ត្រឹមអ្វីដែលយើងធ្លាប់បានខុសមកហើយកន្លងមកហើយនេះកំវល់ទៅវិញអានឹងលក្ខខណ្ឌមួយវិញណាកំវល់ទៅវិញអល់ឡោះបានបន្តទៀតថាអាសារ៉ាប់ប៊ូគុំអៃយូកាហ្វីរ៉ាងគុំសៃយីអាទីគុំសង្ឃឹមថាម្ចាស់របស់អ្នកនឹងលុបលាងកំហុសឲ្យពួកអ្នកនៅអ្វីដែលអ្នកបានសាងបាបកម្មខុសឆ្គងអល់ឡោះនឹងលុបលាងឲ្យអល់ឡោះនឹងលែងទៅលែងយកទោសយកបីកាលណាយើងសុំទោសពីអល់ឡោះហើយអល់ឡោះបានបន្តទៀតថាវ៉ៃយូដខីលគុំយ៉ាណាទិនតាជ្រីមិនតះទីហលអានហាមិនត្រឹមតែប៉ុណ្្នឹងទេអល់ឡោះនឹងបញ្ចូលអ្នកដែលសារភាពកំហុសពីអល់ឡោះសុំពីអល់ឡោះឲ្យអល់ឡោះឲ្យរួចទោសហើយហើយនៅសល់តែអំពើល្អនឹងអំពើណាដែលអល់ឡោះទទួលយកអល់ឡោះនឹងបញ្ចូលបកគលនោះទៅក្នុងឋានសួគ៌របស់អល់ឡោះដែលសោភណ្ឌភាពនៃឋានសួគ៌នោះគឺមានទន្លេជាច្រើនហូរកាត់ពីខាងក្រោមដែលអល់ឡោះបានរំលឹកប្រាប់អញ្ចឹងមានន័យថានៅក្នុងអាយត៍នេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាអល់ឡោះនិយាយមកកាន់អ្នកដែលមានជំនឿកុំឲ្យបន្សល់ទុកនៅទោសបាបកម្មអញ្ចឹងសុំទោសអញ្ចឹងការសុំទោសដែលល្អបំផុតពេលវេលានេះគឺក្រោយសម្បះយ៉ាងគ្រប់វកទូធ្វើមិនក៏ដោយកុំបញ្ញាពេកអាចថាយើងសិកៀតសុបហានអល់ឡោះ33អัลฮัมดุลิลลาห์33ហើយអល់ឡោះអក្បរ34ទៅគ្រប់100បន្តមកយើងសុំអស្តាហ្វីរុលឡោះសុំពីអល់ឡោះទៅអ៊ីស្ទីហ្វារជាមួយអល់ឡោះជាភាសាខ្មែរក៏បានភាសាអារ៉ាប់ក៏បានឲ្យតែយើងចេះយើងសុំពីអល់ឡោះទៅភាសាណាក៏អល់ឡោះស្ដាប់បានដែរអញ្ចឹងបើសិនជាយើងគិតថាមកវកទូយើងអាចចំណាយពេលមួយនាទី2នាទីឲ្យបាន10ដង5វកទូក៏យើងបានមួយថ្ងៃ50ដងដែរឃើញទេប៉ុន្តែបើសិនជាយើងធ្វើប្រហែលអត់មានទេអត់មានពេលវេលាសម្រាប់សុំទោសទេអ្នកខ្លះអត់មានពេលទេណាសម្រាប់សុំទោសពីអល់ឡោះចេះតែរំលងមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតអញ្ចឹងអត់ទេណាគឺត្រូវប្រុងប្រយ័ត្នចំពោះបញ្ហានេះដើម្បីកុំឲ្យគេហៅថាទោសបាបកម្មនឹងវានគរណាអល់ឡោះក៏ប្រាក៏បានប្រាប់យើងនៅក្នុងអាយត់ផ្សេងទៀតថាវ៉ាទូប៊ូអ៊ីឡឡោះយាមីអាអៃយូហលមូមីនូនលអលកុំទុហ្វលហ៊ូនមានន័យថាចូលពួកអ្នកតើបាត់ចំពោះអល់ឡោះអោបណ្ដាអ្នកដែលមានជំនឿសង្ឃឹមថាពួកអ្នកនឹងទៅនឹងបានជ័យជំនះមានន័យថាកាលណាយើងជោគជ័យនៅឌុនយ៉ានេះគឺជោគជ័យថាអាខិរាតតេតូនអ៊ីបាដាតចំពោះអល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់យើងមើលប្រសាសន៍របស់នប៊ីយើងមួយថាហេតុអីបានជានប៊ីក៏ដូចជាអល់ឡោះជំរុញឲ្យតាវ៉ាត់ដោយសារមនុស្សនឹងវាជាអត់ផុតអំពីកំហុសទេដោយនៅហេតុនេះនប៊ីមួយបានបញ្ជាក់ថាគុលលូអ៊ីបនអាដាមខតតោនវ៉ាខៃរខតកោអ៊ីណាអតវ៉ាប៊ុនមានន័យថាមនុស្សលោកទាំងអស់មនុស្សអាដាមទាំងអស់ត្រូវតែមានកំហុសត្រូវតែមានកំហុសជាអត់ផុតទេប៉ុន្តែនប៊ីថាអ្នកដែលខុសហើយល្អណាស់ណាមានន័យថាអ្នកដែលខុសហើយជោគជ័យណាគឺជាអ្នកដែលតៅវ៉ាត់ចំពោះអល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាគ្មានណាមួយអាចជៀសផុតទេអំពីកំហុសដោយលើកឡើងខាងដើមថាវាតែងតែមានហើយតិចមានហើយច្រើនគឺតែងតែមានហើយប៉ុន្តែតើវត្តអ្នកដែលចេះតើវត្តគឺអ្នកហ្នឹងហើយដែលគេហៅថាអ្នកដែលខុសហើយល្អណាអ្នកដែលខុសហើយគឺអាចមានបរិកាត់មកវិញនោះគឺតាមរយៈតើវត្តសុំទោសពីអល់ឡោះជាម្ចាស់នេះឯងសំនួរសួរថាតើការតើវត្តនេះជំរុញឲ្យយើងតើវត្តនេះជាប្រចាំប៉ុន្តែនៅពេលណាដែលការតើវត្តនេះប្រសើរបំផុត
អល់ឡោះជាម្ចាស់បានរំលឹកថាអិនណាមតោបតុអាឡាឡោហ៊ីលលាធីណាយ៉ាមលូនស៊ូអប៊ីជាហាឡាទិនស៊ុមយតូប៊ូនមីនកូរីបហ្វាអ៊ូឡាអ៊ីកយតូប៊ុលឡោហ៍អាឡៃហ៊ីមវកានអល់ឡោះអាលីមាន់ហាគីមាអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាពិតប្រាកដណាស់តោបតនេះការសុំខមាទោសពីអល់ឡោះការសារភាពចំពោះអល់ឡោះជាម្ចាស់នេះគឺសម្រាប់អ្នកដែលអនុវត្តឬក៏អ្នកដែលប្រតិបត្តិទៅវាមានកំហុសមានអ្នកដែលធ្វើខុសប៉ុន្តែធ្វើខុសនេះយ៉ាងម៉េចវិយាហាឡាទីនដោយអចេតនាឬក៏ដោយចេតនាក៏ដោយបន្ទាប់មកគាត់សុំទោសពីអល់ឡោះមានកូរីបមានន័យថាដឹងថាខ្លួនខុសសុំភ្លាមអត់បញ្ជាពេលទេឃើញទេដឹងថាខ្លួនខុសសុំភ្លាមអត់ត្រូវបញ្ជាពេលទេនេះគឺជាសិហ្វាត់អ្នកដែលខុសល្អមានន័យថាមិនលើកទឹកចិត្តឲ្យអ្នកខុសទេណាអ្នកដែលខុសហើយហើយកែមកល្អវិញកាលណាខ្លួនដឹងខុសគឺតើវត្តសុំទោសពីអល់ឡោះភ្លាមអានឹងអញ្ចឹងអញ្ចឹងអ្នកនឹងយ៉ាងម៉េចអល់ឡោះថាហ្វូឡាអ៊ីកាយាទូប៊ុលឡោះអាឡៃហ៊ីមអ្នកនឹងក៏អល់ឡោះទទួលយកតើវត្តគាត់ដែរអញ្ចឹងធម្មតាដែលយើងដូចរំលឹកបាញ់មិញថារៀងរាល់សម្ពេះយ៉ាងយើងនាំនេះតើវត្តតែរៀងខ្លួនក្រោយសម្ពេះយ៉ាងឲ្យបាន10ឬក៏បាន20ឬក៏ពេលធ្វើដំណើរក៏យើងតើវត្តសុំទោសពីអល់ឡោះធ្វើម៉េចឲ្យការតើវត្តនេះជាប្រចាំព្រោះកំហុសវាតែងតែកើតមិនជាប្រចាំប្រឡោះនេះឯងឃើញទេប្រឡោះនេះឯងអញ្ចឹងអល់ឡោះថាគាត់ទទួលយកតើវត្តអ្នកទាំងអស់នឹងឲ្យអល់ឡោះទ្រង់ដឹងឲ្យមហាសែនឆ្លាតវាងវៃអញ្ចឹងមានតែអល់ឡោះដឹងច្បាស់ថាអ្នកណាធ្វើខុសហើយអ្នកដែលធ្វើខុសណាហើយដែលតើវត្តសុំទោសពីអល់ឡោះគឺអល់ឡោះដឹងណាអត់មានទុកទេអត់មានទុកការណែឲ្យខុសនឹងប្រចាំទេអញ្ចឹងចំណុចនេះក៏យើងអាចនិយាយបានថាប្រសិនបើពុទ្ធមួយអ៊ីស្លាមមានកំហុសតាក់ទងនឹងហៈរបស់អ៊ីស្លាមដូចគ្នាអង្គថាជ្រុលជ្រួសទៅលើហៈរបស់អ្នកអ៊ីស្លាមបុគ្គលកឬខនេះដោយសារយើងវាជ្រុលជ្រួសលើអីមួយពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិគេឬក៏ជ្រុលជ្រួសទៅលើកិត្តិយសរបស់គេប្រញាប់សុំទោសពីអល់ឡោះហើយប្រញាប់សុំទោសពីម្ចាស់ខ្លួនគេអានឹងមិនបានប៉ុន្តែវានៅលំដាប់មួយត្រង់ថាអ្នកដែលធ្វើកំហុសរវាងគ្នានឹងអ៊ីស្លាមនឹងអ៊ីស្លាមណាអូថាកនេះគាត់ធ្វើខុសបំពានទៅលើសិទ្ធិរបស់ខសួរថាកនេះគាត់ដាច់ចិត្តទៅប្រាប់ខថាអញខុសហើយដោយសារចំណុចនេះចំណុចនេះអញបំពានលើឯងហើយកំរណាស់មនុស្សដែលហ៊ានធ្វើអញ្ចឹងណាអញ្ចឹងហើយបានគេថាគាត់ធ្វើមិនក៏ដាក់ឲ្យប្រយ័ត្នបំផុតអារឿងហាក់គ្នាឯងនេះអលលៀងឧទាហរណ៍ខ្លីដូចជាប្រចាំនៅធ្លាប់ឧទាហរណ៍ថាបើសិនជាកនេះគាត់ធ្លាប់បំពេញទៅលើខនៅទ្រព្យសម្បត្តិអស់មកថាលួចមន់គេមួយចុះថាអញ្ចឹងចុះលួចមន់អាខមួយសួរថាគាត់ហ៊ានទេហ៊ានសារភាពទៅប្រាប់ខទាំងមន់ឯងបាត់ថ្ងៃមុននេះគឺគ្នាជាអ្នកលួចទេវាលំបាកណាស់មែនទេវាលំបាកកន្លែងហ្នឹងណាអញ្ចឹងបានជាអ៊ីស្លាមថាកុំឲ្យសោះអារឿងបំពេញលើគ្នាបើពិបាកអញ្ចឹងប៉ុន្តែអ្នកហ្នឹងបើសិនជាគាត់គិតនៅពិបាកហើយក៏អត់ព្រមទៅសារភាពកំហុសនឹងប្រាប់ម្ចាស់គេទេគាត់នៅជាប្រាក់រហូតអល់ឡោះមិនឲ្យរួចទោសទេព្រោះនេះហាក់របស់មនុស្សជាតម្រាំអាធំយ៉ាងនឹងទៀតដោយគ្នាដែរហាក់មនុស្សគឺតេតទៅនឹងកតញ្ញូឧទាហរណ៍អ្នកខ្លះគាត់និយាយបំផ្លើសអមរកនឹងខឧទាហរណ៍បាញ់មិញចាស់ខគ្នាគ្មានដឹងរឿងអីសោះកជាអ្នកដែលនិយាយបំផ្លើសអាក់និយាយអាក្រក់ឲ្យគេណាអញ្ចឹងទូសាហើយខនេះកនេះទូសាមកពួកកម្មសិទ្ធិរបស់គេណាសិទ្ធិកតញ្ញូរបស់គេសួរថាគាត់ហ៊ានទៅសារភាពថាខអញនិយាយដើមឯងអើយ3 4ថ្ងៃមុនរឿងចេះនេះរឿងមិនពិតទេបើឯងជាអ្នកប្រឌិតយើងទៅហ៊ានសារភាពយ៉ាងចំពោះខទេមិនងាយទេណាតែមានមនុស្សប្រមាណអ្នកដែលដាច់ចិត្តទៅធ្វើអញ្ចឹងព្រោះខ្មាស់គេមិនអញ្ចឹងអញ្ចឹងកាលនេះឲ្យទៀមទីឲ្យមនុស្សពិចារណាថាបើសិនជាខ្លួនលំបាកក្នុងការទៅសារភាព
នៅអ្វីដែលខ្លួនបានធ្វើបំពានទៅលើពុំមួយអ៊ីស្លាមគ្នាឯងក៏ខ្លួនត្រូវតែគិតទៅហើយថាមិនត្រូវនិយាយអ្វីក្រៅពីការពិតឬក៏សិទ្ធិរបស់អ្នកដតីកុំប៉ះពាល់អសោះព្រោះអកតញ្ញូនេះគឺវាលំបាកណាលំបាកហើយអល់ឡោះថាតើបាត់នឹងឲ្យបើខុសទៅសារភាពភ្លាមប៉ុន្តែតេកតងទៅជាមួយនឹងមនុស្សទៅសារភាពចំពោះមនុស្សដើម្បីឲ្យគេដឹងថាគេមកអំពូនឲ្យយើងបើអល់ឡោះមកអំពូនឲ្យអញ្ចឹងកន្លែងនេះវាមានការលំបាកសម្រាប់អ្នកដែលធ្វើខុសណាលំបាកក្នុងការទៅសារភាពនេះឯងអល់ឡោះជាម្ចាស់ក៏បានរំលឹកផងដែរថាوليست التوبه للذين يعملون السيئات حتى اذا حضر احدهم الموت قال اني تبت الان الله បានបញ្ជាក់ប្រាប់ណាតោបត់នេះមិនមែនសម្រាប់អ្នកដែលធ្វើខុសហើយធ្វើអំពើអាក្រក់ហើយណាខុសហើយណាហើយរហូតដល់ចិត្តស្លាប់បានថាយ៉ាអល់ឡោះលិនសុំអំពូនពីអល់ឡោះផងឬក៏ចិត្តដល់សង្ខារអស់សង្ឃឹមហើយបានសារភាពនៅអ្វីដែលខ្លួនធ្វើខុសអល់ឡោះថាតោបត់មិនមែនអញ្ចឹងទេឃើញទេចឹងតើបាត់ដែលល្អគឺតើបាត់នៅពេលដែលយើងនៅសុខភាពល្អហើយមុនសេចក្តីស្លាប់មកដល់អល់ឡោះបានប្រាប់ហើយព្រោះឡននឹងលើកយកអំពីអ្វីដែលអល់ឡោះមិនបានបង្អោចំពោះអ្នកដែលដល់ចុងបញ្ចប់ចិត្តគេហៅថាអត់មានច្រកចេញក្រៅពីស្លាប់ហើយបានសារភាពកំហុសអល់ឡោះអត់ទទួលយកទេណាអញ្ចឹងមានន័យថាមិនអាចពន្យាពេលបានទេហើយអល់ឡោះបានបញ្ជាក់ទៀតថាវ៉ាលលជីណាយមូទូណវហុមគូហ្វារហើយតើបាត់នេះក៏មិនមែនសម្រាប់អ្នកដែលស្លាប់ទៅហើយក្នុងនាមកាហ្វៀតនឹងអល់ឡោះដែរឃើញទេអត់អាចតើបាត់យកបានទេចាំមកដល់កនិងខហ្នឹងគាត់កាហ្វៀតនឹងអល់ឡោះមរតកជាងពីអ៊ីស្លាមឬក៏សេរិកនឹងអល់ឡោះក៏អព្រមតើបាត់មុនស្លាប់ទេដល់ពេលស្លាប់ហើយវាជាប់អសេរិកនឹងជាប់អមរតកនឹងទៅជាមួយអ្នកនឹងមិនមែនអ៊ីស្លាមទេអញ្ចឹងមិនអាចតើបាត់អល់ឡោះទទួលយកបានទេអញ្ចឹងបើសិនជាអល់ឡោះមិនទទួលយកតើបាត់របស់អ្នកនឹងយើងអ្នកផ្សេងក៏មិនអាចសុំអំពូនពីអល់ឡោះឲ្យបកគលនឹងបានដែរដាច់ខាតអត់បានទេឃើញទេចឹងយើងមិនអាចសុំការលើកលែងទោសពីអល់ឡោះឲ្យអ្នកដែលមិនមែនអ៊ីស្លាមទេអត់បានដាច់ខាតដែរដាច់ខាតអត់បានទេដោយដែលធ្លាប់រំលឹកប្រាប់មីតឲ្យថានប៊ីយើងមូហាម៉ាត់ទុនសូសាឡាំម្ដាយរបស់គាត់មិនស្លាប់ក្នុងពេលដែលគាត់នៅក្មេងនៅជាកុមារភាពនៅឡើយណាចឹងនប៊ីយើងដល់ពេលគាត់កើតជារ៉ាសូលក៏សុំអស់ពីអល់ឡោះឲ្យសុំពីអល់ឡោះឲ្យមកពួកឲ្យម្ដាយរបស់គាត់ពេលហ្នឹងអល់ឡោះអត់ទទួលយកទេណែអល់ឡោះអត់ទទួលយកទេការតោបន់នេះគឺអល់ឡោះអត់ទទួលយកទេសូមពីអល់ឡោះឲ្យម៉ាពូនឲ្យម្ដាយរបស់គាត់ពូម្ដាយរបស់គាត់ស្លាប់ក្នុងនាមជាអ្នកដែលកាហ្វៀតអញ្ចឹងគាត់អត់ទទួលយកទេអល់ឡោះអត់ទទួលទេណាអញ្ចឹងប្រយ័ត្នកន្លែងនេះណាសូមប្រុងប្រយ័ត្នទាំងអស់គ្នាអ៊ូឡាអ៊ីកាអាតដណាលហុំអាザបាន់អាលីម៉ាអញ្ចឹងអ្នកដែលស្លាប់ក្នុងនាមកាហ្វៀតហើយអ្នកដែលចិត្តដល់សេចក្តីស្លាប់បានដឹងថាខ្លួនឯងខុសហើយសូមសារភាពកំហុសអានឹងគឺអ្នកនឹងគឺអល់ឡោះត្រៀមទុកសម្រាប់ពួកគេនៅទណ្ឌកម្មដ៏មហាសែនឈឺចាប់មានន័យថាមិនអាចរួចផុតបានទេហើយហាដីសនប៊ីយើងក៏បានបញ្ជាក់ផងដែរថាតើបាត់សុំទោសពីអល់ឡោះនេះលុះត្រាតែមុនរត់រត់នេះមានន័យថាមុនដកចកាមន់ណាកាលណាដល់ដំណាក់កាលនឹងអត់ទេអល់ឡោះលែងឲ្យហ៎ឃើញទេដល់ដំណាក់កាលនេះគឺអល់ឡោះលែងឲ្យហើយឥឡូវយើងមើលប្រវត្តិមួយដែលមីតកបានដឹងទាំងអស់គ្នាគឺតកតងនឹងការសុំទោសរបស់ហ្វីរអូននៅពេលដែលជីវិតចុងក្រោយរបស់គាត់ហើយអល់ឡោះអត់ទទួលយកការសុំទោសរបស់ហ្វីរអូនទេមីតកដឹងហើយថាហ្វីរអូនគឺជាបុគ្គលម្នាក់ដែលគ្រប់គ្រងប្រទេសអេស៊ីបអ្នកណាហើយដែលគ្រប់គ្រងប្រទេសអេស៊ីបហើយប្រើអំណាចផ្ដាច់ការនៅសម័យមុននឹងគេហៅថាហ្វីរអូន
ចឹងហ្វីរ៉ូនជាមួយនឹងនប៊ីមូសម័យនប៊ីមូសានេះគឺជាហ្វីរ៉ូនដែលគេហៅថាវាមានរឿងធំបំច្រើនបំផុតដល់អល់បច្ចៈក្នុងកូរ៉ានដោយសារវាប្រើភាពយងខ្នងមកវាហើយវាគិតថាវានឹងជាអល់ឡោះដល់កម្រិតហ្នឹងណាប៉ុន្តែយើងមើលនៅពេលដែលគាត់សេចក្តីស្លាប់មកដល់គាត់ថាម៉េចយើងដឹងទាំងអស់គ្នាហើយថាហ្វីរ៉ូននៅពេលដែលទឹកសមុទ្រញែកឲ្យក្រុមនប៊ីមូសានិងពួកមនុស្សអ៊ីស្រាអែលឆ្លងផុតហ្វីរ៉ូនហ្វីរ៉ូននេះគឺដេញតាមក្រោយមកសមុទ្រក្រហមសមុទ្រគេហៅថាបះរុលម៉ៃយិតនេះណានៅប្រទេសអេស៊ីបនឹងឯងដល់ពេលក្រុមនប៊ីមូសានិងមនុស្សអ៊ីស្រាអែលឆ្លងផុតទៅក៏ណែក៏ពួកមនុស្សអ៊ីស្រាអែលហ្នឹងទៅតាមអត់ដែរក៏ហ្វីរ៉ូនក៏ទៅតាមក្រោយដល់ទៅតាមក្រោយហ្នឹងដេញទៅតាមហ្វីរ៉ូនដេញទៅតាមក្រោយហ្នឹងក៏អាទឹកសមុទ្រហ្នឹងវាគ្របមកវិញដល់វាគ្របមកវិញហ្វីរ៉ូនដឹងថាខ្លួនស្លាប់ហើយដល់អញ្ចឹងសុំទោសពីអល់ឡោះតែអល់ឡោះអត់ទទួលយកទេឃើញទេយើងមើលនៅក្នុងកូរ៉ានអល់ឡោះសាជាម្ចាស់បានរំលឹកនៅក្នុងសូរ៉ាយូនុស91និងអាយតិ92អល់ឡោះបានបញ្ជាក់ថាអលអានវកតអស័យតកបលវគុនតមីនអលមុហ្សីឌីនមានន័យថាឥឡូវនេះឯងសុំសារភាពកំហុសឯងទទួលស្គាល់អល់ឡោះឯងទទួលស្គាល់រ៉ាសូលរបស់អល់ឡោះគឺនប៊ីមូសាវាហួសពេលហើយវកតអស័យតកបលមានន័យថាពីមុនហ្នឹងណែឯងក្បត់នឹងអល់ឡោះណែឯងប្រឆាំងនឹងអល់ឡោះប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះអញ្ចឹងអល់ឡោះអត់ទទួលយកទេវកុនតមីនអលមុហ្សីឌីនហើយឯងពីមុនគឺជាអ្នកដែលបំផ្លាញនៅលើផែនដីនេះអល់ឡោះអត់ទទួលយកទេតាមវត្តរបស់ហ្វីរ៉ូនទៅពេលហ្នឹងឃើញទេចប់អញ្ចឹងប្រយ័ត្នការតើវត្តនេះមុនសេចក្តីស្លាប់មកដល់គេហៅថាដល់ហាលកុំណាដល់ចកាមនហើយបានថាយ៉ាអល់ឡោះហើយលិនសុំមកផងអានឹងគឺអត់ទេអល់ឡោះហ៊ូស៊ុបអានជាម្ចាស់គឺមិនអាចផ្ដល់ឱកាសនឹងបានទេឃើញទេអញ្ចឹងហ្វីរ៉ូននេះពេលដែលស្លាប់ក្នុងនាមជាអ្នកដែរប្រឆាំងនឹងអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាលិនសុំរំលឹកបន្តនៅអាយ៉ាទី62 92បន្ទាប់មួយអាយ៉ាទៀតតេតតងនឹងបញ្ហាហ្វីរ៉ូនបន្តិចអល់ឡោះថាហ្វាល់យោម៉ានូណៃជីកាប៊ីបាដានីកាលីតាគូណាមីលីម៉ាន់ខលហ្វកាអាយ៉ាវ៉ៃនកាស៊ីរ៉ាមីណាន់ណាស៊ីអានអាយ៉ាទីណាឡាហ្គាហ្វីលូនអល់ឡោះថ្ងៃអល់ឡោះថាថ្ងៃនេះយើងជួយឯងហ្វីរ៉ូនប៉ុន្តែជួយស្រង់យកមួយយ៉ាត់របស់ណាឯងពីសមុទ្រមកឲ្យអណ្ដែតជាហ្វីរ៉ូនទៅពេលដល់អល់ឡោះទទួលយតាបាត់ក៏ស្លាប់ហើយអល់ឡោះថាយើងជួយឯងមិនមែនមិនជួយទេប៉ុន្តែជួយស្រង់យកមួយយ៉ាត់ដែលឯងស្លាប់នេះនៅក្នុងសមុទ្រនេះណាស្រង់យកមកដើម្បីអីលីតាគូណាលីម៉ាន់ខលហ្វកាអាយ៉ាដើម្បីទុកសម្រាប់ជាមេរៀនសម្រាប់អ្នកដែលក្រោយឯងមានន័យថាមនុស្សជំនាន់ក្រោយនេះឲ្យវាមើលវាជាផ្ទាំងមួយឲ្យវាមើលតើតើលទ្ធផលអ្នកប្រឆាំងអល់ឡោះយ៉ាងម៉េចលទ្ធផលអ្នកប្រឆាំងអល់ឡោះយ៉ាងម៉េចគឺមានតែវិនាសាហើយនរកាប៉ុណ្្នឹងឯងគ្មានអ្នកណាមួយក្នុងប្រវត្តិកូរ៉ានប្រឆាំងជាងហ្វីរ៉ូនទេហើយដែលអល់ឡោះបញ្ជាក់ក្នុងកូរ៉ានច្រើនជាងប្រវត្តិអីអីទាំងអស់គឺហ្វីរ៉ូននិងនប៊ីមូសានឹងឯងសម័យនប៊ីមូសាអ៊ីស្លាមនឹងឯងឃើញទេហើយអល់ឡោះបានបន្តទៀតថាវ៉ាអ៊ីនកាស៊ីរ៉ាមីនណាសជាការពិតណាស់ភាគច្រើននៃមនុស្ស
វាតែងតែធ្វេសប្រហែសអំពីផោះតាងរបស់យើងដែលជាអល់ឡោះឃើញទេតើសម័យនបីយើងមូហាម៉ាត់សាសឡាមក៏ដូចគ្នាដែរតើមនុស្សប្រមាណអ្នកហើយដែលប្រមើលទៅផោះតាងដល់អល់ឡោះបង្កើតមកដូចជាមេឃដីខ្យល់ភ្លៀងអ្វីអ្វីទាំងអស់ដែលមនុស្សមិនអាចធ្វើបាននេះបង្ហាញប្រាប់ថាមានម្ចាស់ដែលជាអ្នកខ្លាំងប្រកែគឺអល់ឡោះហ៊ូស៊ុបហានតាឡាឃើញទេចឹងអ្នកខ្លះក៏ធ្វើប្រហែសនឹងអប្រមមើលអយុត្តិយុត្តិរបស់អល់ឡោះជាម្ចាស់ទេចឹងកន្លែងនេះគឺចង់បង្ហាញប្រាប់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលខ្លាចអល់ឡោះជាម្ចាស់ធ្វើមិនក៏ដោយប្រញាប់បញ្ញាល់ក្នុងការតើវត្តសុំទោសពីអល់ឡោះហើយបើអ្វីដែលជាពះហៈគ្នាគឺប្រញាប់បញ្ញាល់ដោះស្រាយឲ្យកុំដល់ថ្ងៃកិយាម៉ាត់យើងអត់មានពេលដោះស្រាយទេណាតែអត់មានពេលដោះស្រាយទេដោយលើកលែងឡើងការពិសាបដាមុនថាតេតងនឹងបំណុលតេតងនឹងជាពះលុយគេដោះស្រាយបើដោះស្រាយមិនទាន់រួចទេទៀមទីឲ្យមានការគេហៅថានិយាយគ្នាជាមួយអ្នកដែលយើងជាពាក់គេម្ចាស់លុយឬក៏បើសិនជាមានអ្នកធ្វើការឲ្យយើងនិយាយជាមួយគ្នាចរចាជាមួយគ្នាព្រោះมันអាចនៅស្ងៀមបានទេព្រោះតកតននឹងបញ្ហាលុយកាក់នេះគឺគ្រោះថ្នាក់ណាស់ជាពាក់បំណុលនេះណាគឺគ្រោះថ្នាក់មែនទេរហូតដល់នប៊ីយើងអត់សម្រេចយ៉ាងមួយយ៉ាត់ឲ្យរហូតដល់ថាអ្នកដែលជាពាក់បំណុលគេនេះគឺឋិតនៅក្នុងគេហៅថាមិនទាន់ថាអល់ឡោះឲ្យឋិតនឹងលើប្រការល្អបានទេវាតលតែសងគេសិនអញ្ចឹងមានន័យថាចំណុចនេះគឺគ្រោះថ្នាក់មែនទេណាគឺទៀមទីឲ្យបញ្ហានេះគឺដោះស្រាយមុនសេចក្តីស្លាប់មកដល់បើមិនដូច្នោះទេក្រែងលោកគ្មានអ្នកណាដោះស្រាយវាទៅជាយើងខ្លួនឯងជាអ្នកដែលត្រូវប្រឈមនឹងការទទួលខុសត្រូវខ្លួនឯងហើយក៏សុំចិត្តថាអ្នកដែលជាម្ចាស់លុយនេះជាមួយនឹងកូនបំណុលយើងមើលជាក់ស្ដែងប្រសិនបើកូនបំណុលគាត់មានចិត្តក្នុងសងដែរតែតងលុយកាក់ណាប៉ុន្តែគាត់វាអត់មានមានន័យថាគាត់វាមិនទាន់មានគ្រប់គ្រាន់យើងក៏ត្រូវមានការយោគយល់ដែរពីព្រោះនប៊ីបានឲ្យតម្លៃចំពោះអ្នកដែលយោគយល់លើកូនបំណុលនេះគឺឲ្យតម្លៃថាជាមនុស្សល្អជាអ្នកដែលទទួលបានបរិការរ៉ហ្មាត់ពីអល់ឡោះឲ្យយើងចេះយោគយល់ចេះយោគយល់ចំពោះអ្នកដែលខ្វះខាតប៉ុន្តែបើសិនជាអ្នកដែលជាកូនបំណុលនោះបើមើលជាក់ស្ដែងទៅគាត់មិនមែនអត់ទេប៉ុន្តែទម្លាប់របស់គាត់មិនសងឬក៏ទម្លាប់របស់គាត់ក៏ធ្វើយ៉ាងឲ្យតែជាពាក់ដឹងថាមិនងាយសងគេអាហ្នឹងមិនគប្បីទេព្រោះកាលណាយើងធ្វើដូចនេះថ្ងៃក្រោយគេលែងឲ្យខ្ចីហ៎ជឿគេលែងឲ្យខ្ចីមកអស់មកដល់ថ្ងៃហ្នឹងមករកគេសាលបងថាអូអានេះមើលទៅរៀងយ៉ាប់អត់សងឃើញទេមួយថ្ងៃទៅមួយថ្ងៃអត់សងហើយក្នុងពេលដែលគាត់មានលទ្ធភាពដែរពេលថ្ងៃក្រោយបើមកពឹងពាក់គ្នាក៏លំបាកដែរគេអត់ចង់ដែរព្រោះដោយសារវាយឺតយ៉ាវក្នុងការបង្វិលអ្វីដែលជាតម្រូវការរបស់គ្នាដែរគ្នាបិចពីមាត់ពីកដើម្បីឲ្យយើងខ្ចីដើម្បីដោះបន្ទុកហើយដល់យើងមានហើយអត់ព្រមបង្វិលឲ្យគេវិញអញ្ចឹងកន្លែងនេះគឺត្រូវដោះស្រាយយ៉ាងម៉េចក៏ដោយកុំឲ្យដល់ថ្ងៃកិយាម៉ាត់យើងដោះស្រាយគ្នាអត់ចេញគឺលំបាកណាស់ចំណុចនេះយ៉ាចំណុចនេះតើតើនឹងតើវត្តពេលណាដែលយើងបានតើវត្តសុំទោសពីអល់ឡោះហើយផលដែលយើងទទួលបានពីតើវត្តនេះច្រើនណាស់មែនតើច្រើនមែនទេមិនមែនមានន័យថាជារឿងមួយតិចតួចទេគឺច្រើនមែនទែនឧទាហរណ៍ថាកាលណាយើងតើវត្តសុំទោសពីអល់ឡោះហើយយើងរួចហើយនៅអ្វីដែលយើងបានខុសឆ្គងជាងយើងទាញបានមកវិញនឹងការអាណិតស្រឡាញ់របស់អល់ឡោះជាម្ចាស់តែធម្មតាអ្នកដែលលែងមានទោសគឺអល់ឡោះស្រឡាញ់ហើយហើយអល់ឡោះមិនរារាំងទេចង់និយាយថាមិនរារាំងមនុស្សអំពីការមិនផ្ដល់ការលើកលែងទោសឲ្យទេទោះបីកំហុសប៉ុន្មានក៏ដោយយើងមកអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងសូរ៉ាអាស៊ូម៉ាត់អល់ឡោះថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមគុលយ៉ាអ៊ីបាឌីយ៉ាលឡាឌីណាអស្រហ្វូអាឡាអានហ្វូស៊ីហ៊ីមឡាតកណាតូមិនរ៉ហ្មាតិលឡាហ៊
អ៊ីនណាឡោះយ៉ាហ្វីរុស៊ូនូបជាមីអាអ៊ីនណាហ៊ូហ្វាល់ហ្គហ្វូររ៉ហ៊ីមអល់ឡោះថាអោមូហាំម៉ាត់អ្នកឯងនិយាយចុះមានអ្នកឯងមានប្រសាសន៍ចុះប្រាប់មនុស្សលោកប្រាប់អ្នកដែលជាខ្ញុំបម្រើរបស់អល់ឡោះទាំងអស់ថាយ៉ាអ៊ីបាឌីយ៉ាឡ្លាហ្ស៊ីអោខ្ញុំរបស់យើងដែលជាអ្នកដែលបានខុសខ្លួនមានន័យថាជ្រុលខ្លួនខុសធ្វើទង្វើបាបកម្មណាក៏ដោយដែលខុសខ្លួននោះឡាតកណតូមិរ៉ាហ្មាទីឡាកុំអស់សង្ឃឹមនៅរ៉ាហ្មាត់របស់អល់ឡោះមានន័យកុំអស់សង្ឃឹមនៅការអាណិតស្រឡាញ់នៅការលែងលើកទោសរបស់អល់ឡោះអ៊ីនណាឡោះយ៉ាហ្វូរូស៊ូនូបជាមីអាអល់ឡោះពិតជាអ្នកដែលបានបំពេញឲ្យទាំងអស់មានន័យថាលើកលែងកំហុសណាក៏ដោយព្រោះអល់ឡោះបញ្ជាក់អញ្ចឹងអញ្ចឹងមានន័យថាទោះបីកំហុសយើងតូចក៏ដោយធំក៏ដោយយើងសូមពីអល់ឡោះអល់ឡោះបានបំពេញឲ្យទាំងអស់អ៊ីនណាហ៊ូហ្វាល់ហ្គហ្វូររ៉ហ៊ីមហើយអល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់គឺជាអ្នកដែលមហាពូនហើយជាអ្នកដែលអនិតស្រឡាញ់អញ្ចឹងមានន័យថាតាមរយៈអាយត្តនេះយើងអត់អស់សង្ឃឹមទេព្រោះអល់ឡោះថាកុំអស់សង្ឃឹមអល់ឡោះមហាពូនឲ្យទាំងអស់អញ្ចឹងអតីតកាលរបស់យើងខុសឆ្គងយ៉ាងម៉េចក៏ដោយយើងដឹងទាំងអស់គ្នាហើយថាភូមិស្រុករបស់យើងពីមុនមកយើងមានហើយប៉ះពាល់នឹងជំនឿផ្សេងៗដែលខុសឆ្គងដូចជាជំនឿទៅលើព្រាយបិសាចខ្មោចអ្នកតាហើយអ្នកខ្លះជឿទៅលើអោងតតោនេះអោងតតោនោះអញ្ចឹងអានឹងលិនមិនទាន់ទេប៉ុន្តែតតក៏ខ្លះកថាដូចជាអោងតតកោះសកែហើយលិនមិនស្គាល់កោះសកែហ្នឹងនៅតាណាផងគាត់ថាគាត់ថាទៅសុំអីសុំអីគឺសុំវាអោងតតកោះសកែហ្នឹងហើយរហូតដល់គាត់ថាអ្នកខ្លះរៀបការហើយហើយអត់ទាន់មានកូនទៅសុំវាអោងតតកោះសកែណាហើយអ្នកខ្លះអត់តែមានគ្រួសារសោះទៅសុំកូនគេដែរបានពីណាមកបើតែមានគ្រួសារផងហ្នឹងអញ្ចឹងអញ្ចឹងមានន័យថាកំហុសនេះយើងមានហើយអតីតកាលកំហុសនោះជារិកនៃអល់ឡោះព្រោះយើងសុំពីអ្នកដែលស្លាប់ទៅគឺអត់អាចជួយយើងបានទេយ៉ាព្រោះគាត់ស្លាប់ទៅហើយតែបើសិនជាអ្នករស់ជាមួយគ្នាអញ្ចឹងមិនតក់ទៅសុំថាឡូមូហាំម៉ាត់ថាអញ្ចឹងចាស់ជួយសុំពីអល់ឡោះឲ្យលិនផងដើម្បីឲ្យលិនរួចបលើដើម្បីឲ្យលិនបានរីស្គីហើយមូហាំម៉ាត់នេះក៏សុំពីអល់ឡោះឲ្យអានឹងបានគាត់នៅរស់ពួកគាត់មិនមែនជាអ្នកសម្រេចគាត់ជួយសុំប៉ុន្តែបើសិនមូហាំម៉ាត់នឹងស្លាប់បាត់ទៅហើយសែងទៅជាមួយគ្នាឃើញទាំងអស់គ្នាហើយយកទៅដល់កបោហើយទោះបីមហាម៉ាត់នឹងកាលនៅរស់គាត់ជាទួនគាត់ជាហកមគាត់ជាអ្នកប្រកែខាងអីក៏ដោយក៏យើងមិនអាចទៅសុំពីគាត់បានដែរព្រោះកបោមនុស្សស្លាប់ទៅហើយយើងសុំមិនបានសូម្បីតែសមាជិកនបីយើងមហាម៉ាត់សាសឡាមដែលជារ៉ាសូលរបស់អល់ឡោះកាលគាត់នៅរស់សុំអីក៏ឡើយឲ្យនឹងមកក៏យើងមិនអាចទៅសុំនៅនបីថាយ៉ារ៉ាសូលឡោះយ៉ារ៉ាសូលឡោះជួយសុំពីអល់ឡោះឲ្យលែងស្លាមាត់ពីជំងឺឬឲ្យរួចផុតពីពលាក្នុងពេលដែលលោកបានបលាំងហើយនឹងដាច់ខាតអត់បានទេឃើញទេអញ្ចឹងជំនឿទាំងអស់នេះយើងនាំគ្នាបំបត្តិហើយប៉ុន្តែអតីតកាលដែលយើងខុសនោះយើងតើវត្តសុំទោសពីអល់ឡោះទៅយើងនឹងទទួលបានការលើកលែងពីអល់ឡោះជាម្ចាស់យ៉ាហើយយើងក៏បន្តទៀតមានតែយើងក៏បន្តថាងាកទៅជំនឿហ្នឹងវិញណាគឺអត់ត្រឹមត្រូវទេយ៉ាអត់ត្រឹមត្រូវទេការតើវត្តសុំទោសពីអល់ឡោះទី1យើងទទួលបានការអនិតស្រឡាញ់ពីអល់ឡោះដល់ឡោះបានរំលឹកថាអ៊ីនណាឡោះយូហ៊ីបុតតាវ៉ាប៊ីណវយូហ៊ីបុលមូតតាហ៊ីរីនដែលយើងតែងតែសូត្រអាយ៉ាត់នេះដល់អានេះនៅក្រោយពេលដែលយើងយកទៅសម្បិយ៉ាងចប់មិនអញ្ចឹងព្រោះអល់ឡោះបញ្ជាក់ថាពិតប្រកបណាអល់ឡោះស្រឡាញ់អ្នកតាបាត់អល់ឡោះថាអញ្ចឹងអល់ឡោះអ្នកស្រឡាញ់អ្នកតាបាត់អល់ឡោះអត់ស្អប់ទេហើយស្រឡាញ់អ្នកដែលជ្រះស្អាតមានអនាម័យអ្នកជំរះសម្អាតខ្លួនពីប្រការសេរិកនឹងអល់ឡោះជាម្ចាស់អល់ឡោះស្រឡាញ់ចឹងអ្នកតាបាត់ត្រូវបានទទួលការអ្នកស្រឡាញ់ពីអល់ឡោះជាម្ចាស់អល់ឡោះអត់ចាប់កំហុសទេឲ្យតែអ្នកតាវត្តសុំទោសពីអល់ឡោះដូចគ្នាដែរតាវត្តនេះជាមូលហេតុធ្វើឲ្យអ្នកដែលតាវត្តនឹងបានជោគជ័យវិញអតីតកាលយើងខុស
ប៉ុន្តែក្រោយពីតាវត្តហើយគាត់នឹងបានជោគជ័យវិញព្រោះអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានដូចសូត្រអំបញ្ញមិញថាវ៉ាទូប៊ូអ៊ីឡឡោះជាមីអាអៃយូហលមូមីនូនឡាឡាគុំទូហ្វីលហ៊ូនចូលពួកអ្នកទាំងអស់គ្នាតាវត្តសូមទោសពីអល់ឡោះទាំងអស់គ្នាឲ្យបណ្ដាអ្នកដែលមានជំនឿហើយអល់ឡោះនិយាយមកកាន់អ្នកមានជំនឿចូលតាវត្តសូមទោសពីអល់ឡោះឡាឡាគុំទូហ្វីលហ៊ូនសង្ឃឹមថាពួកអ្នកនឹងទទួលបានជោគជ័យហើយអល់ឡោះថាចឹងអត់មានអត់មានស្អប់ខ្ពើមអីទេគឺអល់ឡោះថាចឹងឯងហើយការតាវត្តសុំទោសពីអល់ឡោះនេះហើយគឺជាមូលហេតុដែលអល់ឡោះជាម្ចាស់មកអំពូនឲ្យនៅផ្ដល់ក្តីរ៉ាហ្មាត់អានេះយើងដឹងអស់គ្នាប្រើរ៉ាហ្មាត់ហើយចំណុចមួយទៀតយើងទៀតថាជាចំណុចចុងក្រោយដែលលិនសុំចូលរួមនៅថ្ងៃនេះគឺការសុំទោសពីអល់ឡោះជាម្ចាស់ចំពោះអល់ឡោះជាម្ចាស់ដោយសារកំហុសរបស់យើងនេះជាមូលហេតុដែលធ្វើអល់ឡោះជាម្ចាស់ទ្រង់សប្បាយចិត្តបំផុតចំពោះបុគ្គលដែលដឹងខ្លួនខុសហើយសារភាពកំហុសចំពោះអល់ឡោះយើងមើលហាទីមួយនៅពេលយើងបានរំលឹកថានៅពេលដែលបរោះម្នាក់គឺគាត់បាត់គាត់ថាបរោះម្នាក់ធ្វើដំណើរផ្លូវឆ្ងាយហើយនៅលើយានជំនិះរបស់គាត់ដែលជាសត្វអូតសត្វអន្តើសម័យមុនហ្នឹងណាគាត់ដាក់ស្បៀងដាក់អីលើសម្ភារៈអត់ណាលើណាជំនិះរបស់គាត់ហ្នឹងគាត់ធ្វើដំណើរទៅលើឆ្លងកាត់វាលរហោឋានមានន័យថាអត់មានអីទាំងអស់មានតែស្បៀងហ្នឹងឯនឹងសត្វហ្នឹងដល់ពេលហ្នឹងគាត់ក៏បាត់មានន័យថាគាត់ផ្អែកខ្លួនទៅដើមឈើសម្រាប់បន្តិចដោយសារគាត់អស់កម្លាំងសត្វហ្នឹងវាដើរទៅបាត់អញ្ចឹងវាអស់ទាំងអស់ហ្មងសំភារៈអីទាំងអស់មកជីវិតរបស់គាត់គាត់គិតថាវាអស់ហើយមានសល់អីទៀតគឺបើអាស្បៀងអីនៅលើហ្នឹងហើយវាលរហោឋានមានផ្ទះប្រជាជនឬក៏មានភូមិស្រុកណាអត់ទេអានេះនៅវាឧទាហរណ៍ប្រាប់ណាដល់ពេលគាត់អស់សង្ឃឹមអញ្ចឹងគាត់ក៏ទៅដេកមានន័យថាគាត់ផ្អៀងទៅដេកនេះហ្នឹងយ៉ាងអង្គុយសង្កុកហ្នឹងអស់ហ្នឹងធ្វើម៉េចគាត់ស្រាប់តែលិចអាសត្វរបស់គាត់ហ្នឹងមកវិញហើយស្អីមកវិញទាំងអស់ដល់តែឃើញគាត់សុបាយពេកខុសនៅពាក្យពេចរបស់គាត់មានន័យថាសុបាយពេកទៅរហូតដល់ខុសតែអល់ឡោះអត់ប្រកាន់នេះចេះអ្វីដែលគាត់ថាគាត់ថាម៉េចអល់ឡោះហុមអន្តាអាប់ឌីវ៉ាអានារ៉ាប់ប៊ូកាអខតាមីនសាឌីតមីនស៊ីដាទីលហ្វារគាត់ថាម៉េចថាអល់ឡោះជាម្ចាស់ត្រង់ជាខ្ញុំរបស់លិនហើយរូបលិននេះជាម្ចាស់របស់អល់ឡោះគាត់ខុសសុបាយពេកតែអល់ឡោះខុសជាងក៏ដោយក៏អល់ឡោះសុបាយដែរអានេះដូចយើងខុសជាមួយមេភូមិអត់អីណាអោមកនិយាយខុសជាមួយមេឃុំឬក៏ច िवा យស្រុកមើលថយមកវិញដេកឲ្យលក់ឯណាតែអ្នកធំគាត់ប្រកាន់ឯងអល់ឡោះអត់ប្រកាន់ឯងឃើញខុសជាងក៏ដោយអញ្ចឹងមានន័យថាឲ្យតែយើងសុំហើយវាសុំណាស់ជិះអល់ឡោះណាអល់ឡោះនប៊ីថាអល់ឡោះសើចសុបាយទៅនឹងអ្វីដែលខ្ញុំអល់ឡោះខុសក្នុងពាក្យពេចនេះប៉ុន្តែគាត់ដឹងកំហុសថាអើមានតែគាត់សុបាយពេកគាត់រហូតដល់គាត់ខុសហ្នឹងគាត់សុំទោសពីអល់ឡោះនេះអាហ្នឹងអល់ឡោះអត់ចាប់ទោសទេឃើញទេអញ្ចឹងចំណុចនេះលិនសុំចូលរួមប៉ុណ្នេះដោយសារថាគាត់នៅរំលឹកសម្រាប់ខ្លួនឯងនឹងមេតតថាកុំឃ្លាតឲ្យសោះអំពីការតាវត្តសុំទោសពីអល់ឡោះទោះបីអតីតកាលរបស់យើងខុសយ៉ាងណាក៏ដោយក៏អល់ឡោះបានពោនឲ្យទាំងអស់ឲ្យតែយើងឆាប់សុំទោសពីអល់ឡោះហើយវិលមកធ្វើនៅអ្វីដែលអល់ឡោះប្រើវិញហើយឈប់វិលទៅរកខុសនឹងវិញនិយាយជាត្រង់និយាយជាអស់ចំណុចដែលអ្វីដែលអាម៉ាស់នៅទុនយ៉ានេះអ្នកខ្លះរហូតដល់ប្រព្រឹត្តទង្វើស៊ីណាក៏កុំអស់សង្ឃឹមប៉ុន្តែមិនត្រូវបង្ហាញរឿងនេះទៅអ្នកដទៃទេចង់និយាយបើទោះបីខុសដល់កម្រិតនឹងក៏ដោយណាសុំទោសពីអល់ឡោះទៅតើវត្តសុំទោសពីអល់ឡោះទៅហើយស្ងាត់ស្ងៀមហើយវិលមកធ្វើល្អកុំពាក់ព័ន្ធដល់នឹងទៀតអល់ឡោះបានពូនឲ្យទាំងអស់ប៉ុន្តែអ្វីដែលចម្លែកមនុស្សនឹងគាត់ក្លាហានរហូតដល់ថាគាត់ក្រាន់បើណាក៏ដើរអួតប្រាប់គេទៀតថាងប់ហើយចេះវិញចេះអាម៉ាក់សៀតសោះហ្នឹងឃើញទេ
អានេះធ្ងន់ប្រយ័ត្នអានេះធ្ងន់អញ្ចឹងបើយើងខុសហើយយើងសុំទោសពីអល់ឡោះតើអល់ឡោះបានប្រោនឲ្យហើយហើយរឿងតាក់ទងនឹងបញ្ហាកំហុសដែលវាអាក្រក់បំផុតនៅក្នុងសាសនាអ៊ីស្លាមគឺរឿងស៊ីណាអ្នកដែលមានគ្រួសារហើយឬអ្នកដែលមិនមានគ្រួសារក៏ដោយតែទៅប្រព្រឹត្តអំពើស៊ីណានេះគឺវាកិត្តិយសអាក្រក់បំផុតហើយរហូតដល់អល់ឡោះបញ្ជាក់ថាវាជាអំពើដល់គេហៅថាគំរូហើយជាមធ្យោបាយមួយឬក៏ជាផ្លូវមួយដែលមិនសមនឹងកើតឡើងជាពិសេសសម្រាប់យើងអ្នកមានជំនឿយើងមើលតាក់ទងនឹងបញ្ហានេះហេតុអីបានជាច្បាប់ដែលអល់ឡោះបានថាអល់ឡោះទុកឱកាសឲ្យតាវ៉ាត់យើងមើលគំរូសម័យនប៊ីយើងមូហាម៉ាត់សាសឡាមមិនមែនមិនកើតមានទេកើតមានទង្វើហ្នឹងណាសាហាបាត់ម្នាក់ឈ្មោះម៉ាអ៊ីសសាហាបាត់នប៊ីម្នាក់ហ្នឹងគាត់ជ្រុលខ្លួនខុសដល់ឡាគាត់ជ្រុលខ្លួនខុសគាត់មកប្រាប់នប៊ីថាយ៉ារ៉ាស៊ូលឡោះលិនខុសហើយលិនបានប្រព្រឹត្តទង្វើស៊ីណាអញ្ចឹងណាហើយនប៊ីធម្មតាលោកងាកមុខចេញហើយម៉ាអ៊ីសហ្នឹងគឺគាត់ចង់សម្អាតខ្លួនគាត់គាត់រត់ទៅពីមុខនប៊ីតាយ៉ារ៉ាស៊ូលឡោះលិនខុសហើយលិនស៊ីណាពិតប្រាកដហើយអញ្ចឹងណានប៊ីចេះតែងាកមុខចេញដល់3 4ដល់ជុំអស់ទៅនប៊ីសួរថាមិនវាអាកលវាពេញលេងវាស្អីអញ្ចឹងណាហើយសាបាត់ឆ្លើយទាំងអស់គ្នាថាហើយម្ចាស់ខ្លួននឹងថាអត់ទេលិនមនុស្សត្រឹមត្រូវអីណាអត់មានថាអង្វេងឬអីទេអត់មានថាវាអចេតនាអីទេគឺចេតនាគាត់ចង់និយាយថាគាត់ធ្វើដោយចេតនាមកអញ្ចឹងអានេះជាកំហុសមួយឃើញទេចេណាប៊ីយើងនៅសួរហើយសួរទៀតដើម្បីឲ្យថាឲ្យគាត់ដឹងថាលឹងលិនវាដូចជាមិនអចេតនាអីមួយឬក៏មិនអីប៉ុន្តែគាត់ឆ្លើយថាគាត់ចេតនាដល់ឡើងអញ្ចឹងទៅណាប៊ីក៏ប្រើឲ្យសាហាបាត់នឹងយកទៅរយ៉ាំព្រោះជាធម្មតាកំហុសអ្នកដែលប្រព្រឹត្តស៊ីណានេះណាប្រសិនបើយើងលើកមកកាន់ច្បាប់ត្រូវតែកាត់អានេះនិយាយហូគុំអ៊ីស្លាមបើសិនជាយើងលាក់បាំងខ្លួនឯងយើងខុសហើយយើងទៅដូចនិយាយមិញថាយើងទៅកុំប្រាប់គេប្រាប់ឯងសុំទោសពីអល់ឡោះទៅយើងនៅអល់ឡោះទៅអល់ឡោះមិនអានពូនឲ្យហើយយើងមើលទង្វើណាប៊ីមិនចង់សួរនៅងាកទៅខាងនេះងាកទៅប៉ុន្តែសាហាបាត់ម្នាក់ឈ្មោះម៉ាអ៊ីសគាត់ចង់សម្អាតខ្លួនពេកព្រោះទង្វើប្រព្រឹត្តស៊ីណានេះកាលណាអនុវត្តទៅតាមច្បាប់រយ៉ាំរហូតដល់ស្លាប់ចំពោះអ្នកដែលមានគ្រួសារហើយនេះរួចទោសស៊ីណានឹងហើយនៅទុនយ៉ានេះគាត់រួចហ្មងតែទោសផ្សេងរឿងគាត់នឹងអល់ឡោះអញ្ចឹងបានគាត់ចង់សម្អាតខ្លួនគាត់ឲ្យហើយគាត់ស្លាប់ប៉ុន្តែគាត់សម្អាតខ្លួនគាត់ហើយអញ្ចឹងបានគាត់ព្យាយាមថាគាត់ជាអ្នកដែលធ្វើខុសមែនអញ្ចឹងដល់វាងាកមុខចេញរហូតនឹងដើម្បីអីទុកឱកាសតើវត្តសុំទោសពីអល់ឡោះទៅប៉ុន្តែគាត់នៅតែព្យាយាមអញ្ចឹងដល់វាក៏ប្រើសាបាត់ក៏យកម៉ាអ៊ីសទៅរយ៉ាំណាប៊ីលោកអត់ទៅជាមួយទេលក្ខណៈនៃការរយ៉ាំនេះគឺមានន័យថាយើងរើសអាកូនថ្មតូចតូចដូចថាប៉ិនម្រាមដៃដូចតែមេតោទៅធ្វើហាយីឬអាថ្មតូចតូចមកគប់គោលណាប៉ិនហ្នឹងមិនលេងអាប៉ិននេះតែពីរទៅហើយអាហ្នឹងបាច់ទៅឆ្ងាយទេឡាប់បាត់ហើយអត់ទេដាក់នេះគឺមានន័យថាឲ្យគាត់ឈឺចាប់ដើម្បីទៅហៅថាលុបលាងតាមរយៈនៃការឈឺចាប់នេះឯងហើយគេអាចជីកក្លុកដើម្បីដាក់មនុស្សហ្នឹងពាក់កណ្ដាលខ្លួនហ្នឹងណាចេសនាប៊ីក៏ម៉ាអ៊ីសក៏សារភាពវិញក៏ជូនទៅដល់យកទៅនឹងសាវ័តយកទៅអនុវត្តច្បាប់ហើយពួកនាវីឲ្យធ្វើតាមអញ្ចឹងដល់ទៅពេលគប់ទៅឈឺទៅដរត់ម៉ាអ៊ីសរត់ហើយដរត់មាននាវីលោកមានទៅជាមួយណាសាវ័តឃើញរត់ចាប់ប្រឹបណាពួកច្បាប់អនុវត្តដល់ចាប់ប្រឹបរហូតដល់គប់ទៅស្លាប់ដល់មកជួបនាវីប្រាប់ថាយ៉ារ៉ស៊ូលឡោះម៉ាអ៊ីសនៅពេលដែលគប់រយ៉ាំទៅវាឈឺវារត់ណាប៊ីថាចុះមិនមិនលេងវាទៅហ្នឹងហេអញ្ចឹងមានន័យថាទុកឱកាសដើម្បីឲ្យតាវ៉ាត់បើខ្លួនខុសទុកឱកាសឲ្យតាវ៉ាត់ណាប៉ណ្ណិសួរថាណាប៊ី